្ញុំមិនចង់ខ្ញុំនិយាយពីទីនេះខ្ញុំមិនចង់ឲ្យអ្នកណាឆ្លើយតបទេសូមបីតែកសម្ដេចកាឡាហោមដែលគេប្រើគាត់ឲ្យធ្វើរដ្ឋប្រហារទម្លាក់ខ្ញុំនោះគឺក៏មិនចាំបាច់ឆ្លើយតបជាមួយអាឡប់ណាទេវាមិនដែលម៉ែអាណាឥឡូវសាកយើងសាកគិតជាមួយគ្នាមើលអបនយោរដ្ឋមន្ត្រីផ្ដួលនយោរដ្ឋមន្ត្រីមានន័យស្មើនឹងអីមានន័យស្មើនឹងរដ្ឋប្រហារចេះប្រើគេទៅរួចរួចហើយរដ្ឋប្រហារយកអំណាចទៅឲ្យវាណាយកអំណាចទៅឲ្យវានឹកស្មានថាសម្ដេចកាឡាហោមល្ងងណាស់ទៅអីអីអញ្ចឹងមិនចាំសម្ដេចកាឡាហោមឆ្លើយតបព្រោះយើងបានឯកភាពនេះថ្ងៃមុនចូលទៅប្រជុំគណៈរដ្ឋមន្ត្រីគាត់ថាមិនឆ្លើយជាមួយវាទេកុំឆ្លើយជាមួយវាតែមិនឆ្លើយជាមួយវាគឺវាសាបសូន្យទៅខ្លួនឯងតែម្ដងវាមិនដែលម៉ែអាណាទី1ឲ្យគេធ្វើបកប្រហាព្រោះអនុប្រធានបកទម្លាក់ប្រធានបកមិនរត់មិនបកប្រហាប៉ុន្តែអាធួនជាងគេអបនយោរដ្ឋមន្ត្រីធ្វើរដ្ឋប្រហាទម្លាក់នយោរដ្ឋមន្ត្រីមានន័យថាមិនរដ្ឋប្រហាណាហើយចេះទៅប្រើគេទៅរួចចេះនិយាយទៅកើតអាចទៅទៅរួចប៉ុន្តែឥឡូវសូមឲ្យទាំងអស់គ្នាស្ងាត់ធៀមចោះវោវោអាគេបាញ់នឹងកុំឆ្លើយជាមួយវាឆ្កែខំជើងយើងយើងកុំយងឈ្មោះយើងខំជើងឆ្កែអាហ្នឹងនិយាយមកបែបព្រោះអានេះវាស្មើសត្វធាតទៅហើយធម្មតាអាណាដល់ថ្នាក់ប៉ុណ្ណឹងពេកព្រោះយាយសិទ្ធតាអូសម្រុកចូលអញចេះរងចាំតែសម្រុកចូលមកទៅវិញអាពតប្រមាណកងពលវៃមិនទាំងដួលផងទីចង់វត្តអានេះចង់មកចាប់ឯងលេងវិញដូចស្រួលពេកទេដឹងហ៊ុនសែនណាហើយអ្នកទាំងនេះតើនេះអ្នកមកចាប់ហ៊ុនសែនឬអ្នកមកទទួលហ៊ុនសែនខោហើយណាណាហើយទុកឲ្យគេវង្វេងខ្លួនគេទៅចោះលប់ខ្លួនគេទៅចោះកាលណាតែគេវាយតម្លៃយុទ្ធសាស្ត្រយើងមិនទៅគឺពួកគេនឹងចាញ់ឯងចាញ់ឯងណាឯងខ្ញុំក៏មិនចាំបាច់និយាយអ្វីវែងឆ្ងាយដែរព្រោះបានណែនាំហើយងើបមួយវាយមួយនៅពីថ្ងៃ2ចប់វាគ្មានរឿងអីកើតឡើងទេដាក់ហើយច្បាប់ហើយខុសច្បាប់ហើយគឺដាក់ហើយអានឹងគឺរឿងតបតាក់នេះហើយ